បាទចិត្តឆ្អិនហើយបាទនេះសាច់ក្រហមល្អណាស់នេះស្បែកក៏ក្រហមដែរនេះកដានេះឆ្អិនមួយជាលើកចេញ3ក្បាលទាំងព្រឹកនេះទៅខាងស្រែណយម៉ូចាស់3ក្បាលអាំងបើមិនទេទាំង3ក្បាលម៉ោងម៉ោង8តាក់ស៊ីចេញល្អពុជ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 នេះដល់ពុកម៉ែបងប្អូនមានតម្រូវការចង់ហូបជោគចង់សែនមានកម្មវិធីអីបាយព្រឹកបាយថ្ងៃបាយល្ងាចអីអាចតាក់ទងមកខាងបងប្អូនបាននេះទទួលដុតគ្រប់កម្មវិធីមានរសជាតិអាំងបើម្ទេសហើយនិងអាំងខ្ទឹមសពិសេសអរគុណ។